ភិតាសនៈជាដកស្ដេចបសីពោធិសត្វពោលថាសេចក្តីសែនផ្សានមាននៅលើខ្នងទឹកណាលើខ្នងទឹកនោះមានសត្រូវកើតហើយព្រោះភ្លើងឆេះត្រង់ពាក់កណ្ដាលនៃទឹកក្នុងថ្ងៃនេះទីអាស្រ័យនៅនៃយើងលើដើមឈើមិនមានទេអ្នកទាំងឡាយចូលទៅកាន់ទិសឯទៀតចុះព្រោះថ្ងៃនេះទឹកដែលជាទីពឹងបានកើតភ័យដល់យើងទាំងឡាយហើយណាគឺអ្នកករាជនឹងគេខឹងគេក៏គេសម្ដែងរិតឲ្យភ្លើងឆេះដើមឈើនឹងព្រោះដើមឈើនឹងវាមានមេឃធ្លាក់ទៅក្នុងទឹកនឹងហើយគេខឹងថាពួកបាសីទាំងអស់ហ្នឹងវាជួអាចដាក់កន្លែងយើងហើយបាសីទាំងអស់ហ្នឹងគឺយកទឹកនឹងឯងជាទីពឹងការពារភ្លើងឆេះព្រៃអីហ្នឹងកុំឲ្យវារៀលមកដល់ឥឡូវភ្លើងកើតឡើងលើខ្នងទឹកហ្នឹងហើយអញ្ចឹងសពរិស័ទហ្នឹងក៏ប្រាប់ឲ្យបសីទាំងអស់ហ្នឹងហើរចេញទៅបសីខ្លះអត់ព្រមទៅតាមទៀតអញងុយដេកយកបុយទៅឯណាទេឆេះស្លាប់ទៅហ្នឹងឯងប្រហែលជាយើងអីហ្នឹងឯងអត់ព្រមហើរទៅតាមអវាទរបស់បសីហ្នឹងណាអញ្ចឹងបានផុតហើយតាមក្រោយនេះហ្នឹងឯងឥឡូវយើងស្ដាប់ឧបាទព្រះអង្គទៅកុំឲ្យវាខកលួនស្លាប់ដូចជាបាក់សីមួយចំនួនដែលអត់ព្រមហើយចេញពីដើមឈើហ្នឹងហ្នឹងឯងព្រះអង្គទ្រង់សម្ដែងវិជាដកហ្នឹងព្រះអង្គមានណាឧបាទដល់ភិក្ខុគឺថាមិនមានអ្នកណារស់នៅបានសុខរហូតជាមួយនឹងអ្វីអ្វីក្នុងលោកនេះទេភិក្ខុហ្នឹងលោកចាំវិសាទៅលោកមានសេចក្តីលំបាកណាភ្លើងឆេះសេនាសនៈហ្នឹងប៉ុន្តែបានស្ដាប់វិជាដកហ្នឹងទៅសម្រាប់សោតតាបត្តផលទាំងចាំវិសា3ខែអត់ទាន់បានសម្រាប់អីទេប៉ុន្តែវាមានរឿងមកទូលព្រះអង្គត្រង់ដែលភ្លើងឆេះសេនាសនៈហ្នឹងណាបានប្ររົບរឿងនឹងឯងមកស្ដាប់ពធัวទៅជាឃើញតែភព3នឹងដូចសេនាសនៈដែលធ្លើភ្លើងឆេះអញ្ចឹងនឹងឯងដូច្នេះគឺវាជារឿងដែលត្រូវចេញអំពីភពនឹងព្រោះផ្លូវគឺសតបដ្ឋាននឹងជាផ្លូវចេញនឹងមានតែតើដោយការកំណត់ដឹងនៅនាមរូបនឹងការដែលចេញនឹងគឺរលត់សេចក្តីត្រេកអរនឹងឯងអញ្ចឹងមិនមែនជាការចេញដោយអ្វីដតីទៅនោះទេមនុស្សយើងរស់នៅពឹងពាក់អាស្រ័យនឹងបញ្ចខន្ធដូចជាវស័យអាស្រ័យទឹកអញ្ចឹងណាហ្នឹងហើយយើងអាស្រ័យនឹងបញ្ចខន្ធដោយតណ្ហានិងដោយទិដ្ឋិវាតើលើកយកតណ្ហានិងទិដ្ឋិនឹងមកទៀតហ្នឹងហើយបានឈ្មោះថាអាស្រ័យនឹងបធម្មតាធម្មតាដោយប្រខៃណាស្របអីព្រះអង្គប្រើប្រាស់បច្ច័យ4មែនតែព្រះអង្គអត់មានទិដ្ឋិនិស្ស័យនិងតណ្ហានិស្ស័យណាអាស្រ័យនឹងបញ្ញខណ្ឌនឹងទេព្រះអង្គកាត់ផ្ដាច់ការចាប់ជំពាក់និងភារៈ
ប្រកាន់ហួងហែកនឹងហើយព្រះអង្គដាក់ចុះហើយអត់មានទុកកង្វល់អីទៅក្នុងខណ្ឌនឹងដែលមានជ្រាបជាតិមរណៈការបែកធ្លាយអីទៅនោះទេហ្នឹងហើយភ័យបានកើតអំពីទីពឹងភ័យគឺជ្រាបជាតិមរណៈជាដើមនឹងដូច្នោះទើបបណ្ឌិតលះបង់សេចក្តីត្រេកអរក្នុងភពចេញអំពីភពនឹងតាមផ្លូវគឺសតិប្បដ្ឋាន4កណាហ្នឹងហើយហើយមួយទៀតរេខ33ចឹងមិញ32នេះសវណ្ណហង្សៈជាដកឯដក58ទំព័រ60ហ្នឹងព្រះបរមសាស្តាទ្រង់ត្រាស់ថាត្រប់ណាដែលបកគលបានមកហើយគួរត្រេកអរដោយត្រប់នោះព្រោះថាសេចក្តីលោកហួសប្រមាណវាអាក្រក់ដោយពិតដោយនាងព្រាហ្មណីដែលបានសាបសូន្យចាក់មាសព្រោះចាប់ស្ដាច់ហង្សដើម្បីបោចយកស្លាបមាសនោះដូច្នោះឯងហ្នឹងឯងរឿងហ្នឹងយើងធ្លាប់ឃើញក្នុងសភើផ្សេងផ្សេងហ្នឹងដែលលោកអ្នកសរសេរហ្នឹងគឺស្រង់យកពីពជាដកហ្នឹងទៅចឹងកូនណាទីព្រោះសវណ្ណហង្សហ្នឹងគឺព្រះបរមពោធិសត្វចឹងកូនណាដែលចេតមេត្តាអនុគ្រោះដល់ព្រះមណីមកជំរុះស្លាបមាសឲ្យមួយមួយហ្នឹងវាជាមាសដែលអាចលក់ដូរបានទ្រព្យសម្បត្តិនឹងអញ្ចឹងប៉ុន្តែដល់ទៅលោភលន់មកចាប់បោចយកទៅវាមិនមែនជាមាសអីគ្រប់រោមគ្រប់ស្លាបអីទាំងអស់ហ្នឹងឯណាដល់អញ្ចឹងវាទៅជាបាត់បង់នៅទ្រព្យសម្បត្តិទាំងអស់ហ្នឹងហ្នឹងហើយដូច្នេះគឺព្រះអង្គទ្រង់សម្ដែងឲ្យឃើញទុក្ខទោសនៃលោភៈហ្នឹងចឹងដែលចង់បានអ្វីៗក្នុងលោកនេះវាបែរទៅជាលហេមលហាមទៅដោយសារតែការចង់បានហ្នឹងពីព្រោះអីពីព្រោះលោភៈហ្នឹងវាមិនឆ្អែតដូចជាសមុទ្រមិនឆ្អែតនឹងទឹកដែលហូរចូលអញ្ចឹងហើយយើងសង្ឃឹមអីដូចជាភ្លើងដែលមិនឆ្អែតនឹងអស់នឹងឯងម្ល៉េះហើយវាទៅជាក្រដោយសារតែលោភៈហ្នឹងហ្នឹងឯងបើថាមោមមចិត្តខំប្រឹងរោទទួលទានទៅដល់លោភលន់មែនទែនទៅទៅណាចូលកាស៊ីណូអីចឹងទៅណាហ្នឹងឯងឯលោភលន់មែនទែនទៅប្រព្រឹត្តការដៀតបៀនអ្នកដទៃហ្នឹងហើយចង់មានឆាប់អីអីចឹងក៏ជួញដូរគ្រឿងញៀនអីអីទៅថាបានចំណេញច្រើនអីអីចឹងណាហ្នឹងហើយសូម្បីដឹងថាតោកហ្នឹងត្រូវសម្លាប់គេអីអីហ្នឹងក៏វាចេះតែបថុយទៅចេះតែបថុយទៅធ្លាប់បានម្ដងពីរដងអីចឹងទៅក៏ញៀនញាមអញ្ចឹងអានឹងរឿងលោភៈហ្នឹងវាប្រព្រឹត្តទៅជាទុក្ខជាទោសហើយប៉ះពាលទៅលើបាបកម្មផ្សេងផ្សេងច្រើនណាស់ផ្នាវិសាអំពើដែលប្រព្រឹត្តហ្នឹងមិនគិតដល់អ្នកដទៃ
ហ្នឹងហើយដល់អញ្ចឹងដោយការចូលកាស៊ីណូអីអីអញ្ចឹងក៏អស់ប្រាក់ទៅខ្ចីគេអីអីអញ្ចឹងទៅពាក់គេលក់ណាហ្នឹងហើយស្រែចម្ការលក់ផ្ទះអីអីអញ្ចឹងទៅអាហ្នឹងគឺវាប្រព្រឹត្តទៅហេមលហាមអញ្ចឹងហើយលោភៈម្យ៉ាងទៀតដោយកាមេសុមិច្ឆាចារអីអញ្ចឹងវាមានបានខ្សែផ្សោយអីឯណាដោយសារតែអត់បានកំណត់ដឹងវេទនាដោយសោយអារម្មណ៍នឹងទេអញ្ចឹងហើយអារម្មណ៍នឹងវាមានស្អីក្រៅតែពីរូបសម្លេងក្លិនរសផលថាពៈហ្នឹងមានណាយោអីបានជាអារម្មណ៍របស់វិថីចិត្តតែប៉ុណ្ណឹងទេហ្នឹងហើយប៉ុន្តែมันអាចអត់ធន់នឹងទៅប្រព្រឹត្តដោយនន្ទមានុបអីចឹងទៅបទុះខ្ញុំពោះព្រះនាងអបលវណ្ណាហ្នឹងហើយគឺលោភៈនឹងឯងតែមកផ្លេតនឹងត្រូវរងសក្តីទុកអស់ការជាអង្វែងទៅណាគួរឲ្យអណោចធម្មមែនទេហ្នឹងហើយព្រោះការប្រព្រឹត្តនឹងវាមិនមែនជាមួយនឹងមនុស្សធម្មតាណាវាជាព្រះអរហន្តអគ្គសាវិកាចឹងហើយបាបនឹងវាថែម10000 100000ដងទៅទៀតហ្នឹងហើយអាហ្នឹងហើយរឿងទុកទោសវត្តសង្សារបើយើងនិយាយឲ្យវាជាបរមត្ថសុទ្ធទៅណាវាគ្មានអ្នកណាអីទេនេះតែតែយើងនិយាយដើម្បីជាការរំលឹកដាស់តឿនគឺថាវាតកតួងទៅនឹងលោភៈនោះយើងម្នាក់ៗហ្នឹងចឹងណាដូច្នេះណាការដែលគ្រប់គ្រាន់វាមកត្រង់ដែលថាកំណត់ដឹងនាមរូបពីនេះសោះបានព្រះអង្គត្រាស់សម្ដែងទីរឿងបញ្ច្រាស់អំពីតណ្ហាហ្នឹងចឹងហើយអត់មាននរណាមកបង្ខំឬក៏បោកប្រាស់អីយើងទេវាជាការពិតដែលត្រូវកំណត់ដឹងដោយបញ្ញាខ្លួនឯងបើវាមិនមែនបញ្ញាខ្លួនឯងគឺវាមិនអាចដើម្បីនឹងធ្វើជាទីពឹងអីកើតវាតលើបញ្ញាខ្លួនឯងនឹងដែលបានមកកំណត់ដឹកនាមរូបទៅវាឃើញថានាមរូបនឹងវាអត់មានចាំបាច់ត្រូវការប្រាថ្នាអ្វីទាំងអស់នឹងអញ្ចឹងហើយហេតុអីក៏ត្រូវការច្រើនម្ល៉េះហេតុអីក៏ហួងហែងហេតុអីក៏ខ្វាយខ្វល់រវល់កើតទុកសម្បើម្ល៉េះសូម្បីតែដែលកំពុងតែខ្វល់ត្រូវការប៉ុណ្ណឹងណាមិនថាបានប៉ុណ្ណឹងមកហើយហើយឯណាបើអញ្ចឹងវាចិត្តតែមានអ្នករួចរវល់ដោយសារតែបានរបស់ក្នុងលោកហ្នឹងឯងប្របាទមន្តធតអីអីហ្នឹងមើលចឹងបានសម្បត្តិស្ដាច់ចាក់ផ្ទះពហោះឆ្វេងស្ដាំភូមិភូមិរតនៈ7ប្រការធ្លាក់ចុះមកណាលើផែនដីយ៉ាងរៀបរយល្អត្រឹមវាជាគង់នោះហ្នឹងឯងចឹងប៉ុន្តែมันអាចណាគ្រប់គ្រាន់បានទេការឆ្អែតក្នុងកាមទាំងឡាយมันមានដោយភ្លៀងកហបណៈណាអ្នកកហបណៈវសេអ្នកតតេកាមេសវិជ្ជតេវិជ្ជតេហ្នឹងវាមានអ្នក
បរិស័យពីខាងដើមនេះអ្នកកហាបណវសេនៈនេះថាតតៈនឹងឆ្អែតកាមេសុក្នុងកាមទាំងឡាយកហាបណវសេនៈដោយភ្លៀងកហាបណៈអ្នកវិជ្ជតៈអត់មានទេហ្នឹងហើយហើយទៅឋានចាតុមមហារាជការទៀតថាប៉ុណ្ណឹងសប្បាយហើយត្រាប់ឲ្យយូរយូរទៅណាយទៀតទៅឋានតាវតឹងទៀតអាហ្នឹងវាបោកអញ្ចឹងតែលោភៈហ្នឹងវាបោកឲ្យយើងដូចបោកត្រីឲ្យចូលលោកអញ្ចឹងឬបោកសត្វឲ្យជាប់អន្ទាក់ឬបោកឲ្យយើងបរិភោគទឹកខ្មុំលាទៅដោយឆ្នាំពឹសអញ្ចឹងឬបោកឲ្យធ្លាក់ម្ដងអីអញ្ចឹងវាថាឲ្យតែបានមួយនឹងមកគឺបានហើយមួយជាតិនឹងឲ្យតែបានស្គាល់រសជាតិមួយនឹងទៅស្លាប់ទៅអស់ចិត្តហើយដូច្នេះវាបោកអញ្ចឹងអញ្ចឹងវាថាឲ្យយើងនឹងបានតែមួយនឹងទៅគឺថាគ្រប់ហ៎វាធ្វើឲ្យយើងយល់អញ្ចឹងបានជាយើងប្រថុយមួយនឹងបើថាដឹងថាវាអត់គ្រប់យើងអត់ប្រថុយទេបានដូចជាអត់អញ្ចឹងនោះប៉ុន្តែនេះវាចាញ់កលលោភៈហ្នឹងហ្នឹងហើយវាថាឲ្យតែបានទៅប៉ុណ្្នឹងមកគឺអស់ចាហ្មងហ្នឹងណាអស់ចាមើលណាសដាចាអីហ្នឹងថាឲ្យតែបានបរោះហ្នឹងគឺថាចេញពីផ្ទះក៏ចេញចោលម៉ែឪគេឈ្មោះកិត្តិយសអីគឺថាហ្នឹងទុកនៅក្នុងក្រុងសាវត្ថីចុះឲ្យតែបានទៅជាមួយនឹងបរោះហ្នឹងហ្នឹងហើយអញ្ចឹងហ្នឹងហើយអាហ្នឹងវាបោកអញ្ចឹងណាហើយមើលទៅវាសំដូចចិត្តមកគ្រាហ្នឹងរួចទៅរសាយទៅសាយទៅក្តៅហាយស្ដាយក្រោយនឹងការប្រព្រឹត្តខុសរបស់ខ្លួនហ្នឹងឃើញទេវាអញ្ចឹងណារបស់ដែលយើងបាននឹងវាមិនមែនអរិយមេអង្គ8ទេរបស់ដែលយើងបាននឹងអាចមានអីសោះទេតែទេទៅយ៉ាងហ្មងហ្នឹងឯងហើយវាមិនមែនត្រឹមតែទេទៅរួចខ្លួនមកដូចដើមអីណាវាជ្រុលជ្រុះជ្រុលជ្រុះហួសរួចទៅហើយហ្នឹងឯងហើយបើវាមិនបានខូចចិត្តខូចខ្លើមអីវាមិនអីទេវាបាក់ទឹកចិត្តអញ្ចឹងទៅទៀតអាហ្នឹងគឺគុណចាស់ណាសិក្សាកន្លែងហ្នឹងតែកុំឲ្យគិតថាអ្វីដែលយើងអត់ទាន់បានហ្នឹងហើយលោភៈហ្នឹងវាបោកថាបានតែប៉ុណ្្នឹងមកបានណាអាហ្នឹងគឺធម្មតាលោភៈទាំងអស់មានលក្ខណៈដូចតែគ្នាហ្នឹងដែលវាកើតឡើងវាអញ្ចឹងឯងអញ្ចឹងវាថាបានតែប៉ុណ្្នឹងបានហើយប៉ុន្តែដល់តែបានទៅវាដូចជាអត់ដូចជាស្រេកទឹកហើយផឹកទឹកអំបិលអញ្ចឹងអាហ្នឹងហើយយើងសិតតែធ្លាប់បានគិតបានជ្រាបទៅប៉ុន្តែរំលឹកកន្លែងហ្នឹងហើយយើងមានធัวដើម្បីធ្វើឲ្យយើងរីករាយហ្នឹងត្រង់ដែលថាការដែលមិនចាំបាច់ប្រាថ្នារបស់ក្នុងលោកនេះមានប៉ុន្តែតើតើប្រឹងប្រែងទាំងពីព្រោះយើងអេនត្រីវានៅទន់ខ្ចីមិនទាន់ចាស់ខ្លាអញ្ចឹងគឺតើតើប្រឹងប្រែងបំពេញបញ្ញន្ត្រីហ្នឹង
ក្នុងការស្ដាប់ព្រះធម៌នឹងឯងដើម្បីឲ្យយើងយល់ដឹងថាការដែលមិនចាំបាច់បានអីក្នុងលោកនេះមាននឹងឯងឲ្យតែយើងប្រកបច្បាស់ថាការដែលមិនចាំបាច់ប្រាថ្នានឹងឯងមានហើយមាននឹងមិនដូចយើងគ្រាន់ស្ដាប់ធម្មតាទេណាដាក់ធម្មតាយើងអត់ព្រមទេតែយើងអត់យល់ណាឮសូរថាសន្តោសឮសូរថាណាមិនមានតណ្ហាមិនប្រាថ្នាអីហ្នឹងអាហ្នឹងគឺអត់ចូលចិត្តស្ដាប់ទេពីព្រោះកំពុងតែបាក់ទៅគឺថាគំត្រួលោភៈគំត្រួសេចក្តីប្រាថ្នាហ្នឹងដែលនាំឲ្យសប្បាយរីករាយដោយសារតែសេចក្តីស្រឡាញ់ដោយសារតែលោភៈហ្នឹងអញ្ចឹងគឺមិនអាចប្រោះត្រង់ដែលថាមិនប្រាថ្នាហ្នឹងទេពាក្យថាមិនប្រាថ្នាហ្នឹងគឺអត់ប្រោះទេធ្លាប់ឮប៉ុន្តែវាអត់ពីរោះហ្នឹងឯងហើយដែលពីរោះវាតល់តែពុទ្ធបរិស័ទយើងវឹកហាត់អប់រំចូលទៅដល់សច្ចធម៌គឺការពិតហ្នឹងហើយបានដឹងថាការដែលមិនប្រាថ្នានឹងសុខស្ងប់មិនរវល់ជាទីពឹងមិនហត់ក្នុងការត្រាច់រង្កត់ទៅរកអ្វីក្នុងវដ្តសង្សារត្រូវបញ្ចប់កិច្ចការងារនឹងត្រឹមតែប៉ុណ្ណឹងដំណើរដែលដើរមកដល់កន្លែងនឹងគឺល្មមសម្រាកហើយទៅទៀតក៏អត់មានបានអីដែរហ្នឹងហើយអញ្ចឹងគឺថាអត្ថប្រយោជន៍ទេវាដូចដែលអតីតជាតិកន្លងទៅហើយអញ្ចឹងមានអីដែលមិនធ្លាប់ដឹងមានអីដែលមិនធ្លាប់បានជាមួយនឹងរបស់ក្នុងលោកណាគឺមានតែមគ្គផលព្រះនិព្វានមានតែការអស់តណ្ហានឹងទេដែលមិនធ្លាប់បានដឹងនោះហ្នឹងហើយដល់អញ្ចឹងគឺបានដឹងថាការដែលមិនចាំបាច់ខ្វល់រវល់នឹងមានពិតប្រាកដហើយគឺជាកម្មសិទ្ធិរៀងរៀងខ្លួនទៀតកម្មសិទ្ធិបញ្ញាទាំងវាមិនអាចថានឹងចែកចាយអីឲ្យទៅណាណាណាគឺថាជាការដែលកំណត់នាមរូបនឹងឯងដោយខ្លួនឯងរៀងរៀងខ្លួននឹងហើយបានដឹងដោយបញ្ញាដល់ប្រពៃថាតាមពិតនាមរូបនឹងវាមានចាំបាច់បានអីគឺឃើញច្បាស់អញ្ចឹងទេអានឹងដោយអំណាចឧបការៈអំពីនាមរូបបរិឆេទញាណបច្ចយៈតរិកហញាណមកនឹងគឺបានកំណត់ដឹងនាមរូបនឹងក្នុងសម្មញ្ញលក្ខណៈដោយអំណាចសមសនញាណនឹងឯងដែលបញ្ញាឃើញនាមរូបនឹងឯងវាជាសភាវៈដែលសូន្យតេចាខ្លួននឹងចាវត្ថុជារបស់ខ្លួនជាសភាវៈដែលអត់ចាំបាច់ហត់នឿយត្រូវការប្រាថ្នាហួងហែងសំបីតែខ្លួនឯងដោយចាំគុណចាស់បានកាន់ទងជ័យទៀតដែលជាជំនះសម្រាប់ឈ្នះទុកកង្វល់ហ្នឹងហើយទៀតឈ្នះអីក៏មិនដូចជាជំនះអាការខ្វាយខ្វល់នេះដែរទៀតហ្នឹងហើយត្រេកអរក្នុងការអស់ទៅនៃតណ្ហាហ្នឹងគឺឈ្នះនៅទុកកង្វល់គ្រប់យ៉ាងទាំងអស់ហ្នឹងហើយតែកាលណាយើងបានបញ្ឈប់ការត្រាច់រង្កត់ទៅដោយអំណាចបបញ្ញធัวអានឹងគឺជានិព្វានត្រង់ដែលអស់ទៅនៃតណ្ហានឹងឯងតណ្ហហយោសពតុខੰជានិតិតណ្ហហយោហេរិយធិនិព្វានញ្ញន្តិ
ការអស់ទៅនៃតណ្ហានឹងឈ្នះអស់នៃសេចក្តីទុកចំពោះមនរាធៈការអស់ទៅនៃតណ្ហានឹងជាព្រះនិព្វានហ្នឹងណាចឹងចឹងហើយហ្នឹងហើយប៉ុណ្្នឹងចុះទៅបើមាសទៅបើមាសក៏មានបន់នៅទៅមាសហ្នឹងហើយហើយប្រញាប់ទៅផ្ទះបខំបើហើយសភៅហ្នឹងហើយបើស្អែកត្រូវទៅឆ្ងាយអញ្ចឹងសូមកណាទុនចាស់ញាតិញោមពុទ្ធបរិស័ទព្រៃប្រោទាំងអស់ជារីករាយនឹងទីពឹងរៀងរៀងព្រះអង្គរៀងរៀងខ្លួនទាំងអត់មែនជាធัวដែលយើងចេះតែជឿអ្នកដទៃអីទេគឺថាជាការពិតហើយយើងអាចឲ្យប្រទីបបំភ្លឺឲ្យឃើញការពិតក្នុងទីងងឹតនឹងបានរៀងរៀងព្រះអង្គរៀងរៀងខ្លួនក្រំតែយើងសិក្សាពធัวពីព្រះអង្គនឹងពីវិធីដើម្បីឲ្យប្រទីបគឺសតបដ្ឋានវិបស្សនាចឹងកណាគុណចាស់កំណត់អារម្មណ៍នៃប្រកម្មឋានដែលនឹងអាចឲ្យជាទីពឹងបានដោយការកំណត់ដឹងនឹងគឺថាបើយើងមិនប្រឹងប្រែងវាអត់មាននរណាជួយណាបើយើងអត់ប្រឹងប្រែងខ្លួនឯងវាអត់មាននរណាជួយឲ្យអាការចេះដឹងនឹងមកយើងកើតវាអត់មានជាហេតុផលវាអត់មានជាឋានៈអាចប្រព្រឹត្តទៅបានទេអាការឲ្យនឹងព្រះពុទ្ធអង្គក៏មិនអាចឲ្យអញ្ចឹងបានដែរព្រះអង្គត្រង់តែប្រទានចំណេះដឹងឲ្យអ្នកដែលមានឧបនិស្ស័យនឹងកើតបញ្ញានឹងហើយនឹងបានវាមានប្រសិទ្ធភាពប្រព្រឹត្តទៅដើម្បីនឹងបាននៅទីពឹងនឹងការពិតវាអញ្ចឹងស្រាប់ហើយណាក្រណីយើងវាអត់តន់ដឹងខ្លួនយើងនឹងវាមានទៅធំដុំមិនដែរនៃត្រូវការសម្បត្តិចក្រវាលសម្បត្តិប៉ិនមេឃដីអីណានឹងឯងនាមរូបសោះនឹងដែលត្រង់ដែលជាភារៈដែលសេចក្តីល្ងងនឹងមកចាប់ទទួលយកមកធ្វើជាខ្លួនយើងឥឡូវដល់ពេលហើយយើងបានជួបពធញាក់ខ្លួនល្មមតែនឹងដាក់ចោលហើយព្រោះយូរហើយយូរតលមែនតែនក្នុងការដែលទទួលនៅភារៈនឹងដោយសារតែយើងអត់បានដឹងឥឡូវនេះយើងដឹងដោយសារការកំណត់នាមរូបនឹងហើយជាការជាក់ស្ដែងអញ្ចឹងនាមរូបគ្រប់អង្គគ្រប់គ្នានឹងរៀងរៀងខ្លួននៅឯណាគឺមាននៅឯនឹងហ្នឹងឯងនាមរូបនឹងគឺរហូតដល់ទៅថានាមរូបនឹងទោះជាត្រូវបែកឃ្លាយទៅត្រូវរលត់ទៅក៏អត់ទៀមទាអីវាជាច្បាស់អញ្ចឹងគុណចាស់មើលមើលទាំងហើយរត់ទីពឹងអីណាដើម្បីមិនតក់ស្លុតដើម្បីមិនកើតទុកដើម្បីមិនកង្វល់ឲ្យដូចជាទីពឹងដែលកំណត់ដឹងនាមរូបហ្នឹងដឹងរហូតដល់តែថាទោះជាត្រូវបែកឃ្លាយត្រូវស្លាប់ត្រូវរលត់ឥឡូវហ្នឹងទៅក៏វាអត់ត្រូវទៀមទាអីនាមរូបហ្នឹងវាអត់ទៀមទាអីទាំងអស់អានឹងឯងទៀតបានទាំងមរណសតិបានទាំងវិបស្សនាកើតឡើងដោយសារយោនិសោមនសិកាហ្នឹងហ្នឹងដូច្នេះសន្សំទាំងអប់រំរៀងរៀងខ្លួនបញ្ញាបារមីគ្រប់គ្រាន់ពេលណារហូតណាមុននឹងចុតិក្នុងជាវិណៈវិថីគឺអាច
ឃើញនៅសច្ចៈធัวបានសំគួរតាមពេលវេលាទាំងសូមអនុមោទនាសូមថ្វាយព្រះរាជកុសលដល់សម្តេចបណ្ដាដោយប្រតិអនុគ្រោះដែលសម្តេចបានជាមលុកនៃពុទ្ធបរិស័ទយើងអញ្ចឹងទុក្ខបតាចនិងទុក្ខាភយាបន្តា